ខួបលើកទី42ឆ្នាំនៃទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនាឆ្នាំ1977 20មិថុនាឆ្នាំ2019បានប្រពន្ធនាព្រឹកថ្ងៃទី20មិថុនាម្សិលមិញនេះនៅភូមិកោះថ្មឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីបញ្ជាក់និងរំលឹកនៅប្រវត្តិសាស្ត្រដ៏ជូរចត់របស់សមាមិត្តហ៊ុនសែននិងសមាមិត្ត4រូបផ្សេងទៀតប្រាប់ដល់យុវជនចំនួនក្រោយឲ្យដឹងនិងចងចាំបន្ថែមទៀតពិធីនេះបានធ្វើឡើងក្រោមអធិបតីភាពសម្ដេចវិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជានិងអាដាមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់រួមនឹងមានការចូលរួមពីកម្លាំងប្រដាប់អាវុធមន្ត្រីរាជការអាជ្ញាធរដែនដីប្រជាពលរដ្ឋខេត្តត្បូងឃ្មុំជាច្រើនរូបទៀតនៅក្នុងឱកាសប្រពៃទិវាចងចាំលើកទី42ឆ្នាំនេះដែរក៏មានការបើកសម្ពោធផ្លូវលំក្រាលគ្រួសក្រហមមួយខ្សែដែលមានប្រវែង 9,900 ម៉ែត្រជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតជូនចំពោះប្រជាពលរដ្ឋភូមិកោះថ្មផ្លូវមួយខ្សែនេះបំបែកចេញពីផ្លូវជាតិលេខ7សាលាបឋមសិក្សាប៊ុននីហ៊ុនសែនកោះថ្មឆ្ពោះទៅចំណុច X16 ព្រំដែនកម្ពុជាវៀតណាមតំបន់កោះថ្មជាតំបន់ប្រវត្តិសាស្ត្រមួយបានប្រែក្លាយពីតំបន់ជាប់ព្រំដែនដែលពិបាករស់នៅគ្មានផ្លូវគ្មានសាលារៀននោះឲ្យប្រែក្លាយជាតំបន់ដែលមានការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តយ៉ាងច្រើនដើម្បីបម្រើផលប្រយោជន៍ដល់ប្រជាជននៅក្នុងតំបន់នោះទាំងមូលសម្ដេចវិជ័យសេនាធិបាញ់បានថ្លែងថាទិវាចងចាំខួបលើកទី42ឆ្នាំនៃដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតគឺជាទិវាមួយដ៏មានអត្ថន័យសារៈសំខាន់និងប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជាដែលយើងមិនអាចបំភ្លេចបាននៅក្នុងឧបការៈដ៏ធំធេងរបស់សមមិត្តហ៊ុនសែនបានយកអាយុជីវិតធ្វើដើមទុនស្វែងរកនៅសុខសន្តិភាពនិងផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតសម្ដេចវិជ័យសេនាបានបញ្ជាក់ថាប្រវត្តិសាស្ត្រទិវាចងចាំនៃដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនឹងដាក់បញ្ចូលក្នុងកម្មវិធីសិក្សារបស់ក្រសួងអប់រំដើម្បីយុវជនចំនួនក្រោយក្រោយបានយល់ដឹងនិងចងចាំបន្ថែមទៀតជាមួយគ្នានេះសម្ដេចវិជ័យសេនាធិបាញ់បានថ្លែងដែរថាព្រឹត្តិការណ៍ទិវាចងចាំនេះជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រគ្មានពីរនៅកម្ពុជាហើយបុព្វបុរសនាំឲ្យមានព្រឹត្តិការណ៍សម្រាប់ប្រទេសជាតិជាបន្តបន្តរហូតដល់សពថ្ងៃជាពាក្យសាមញ្ញគឺជាការចាប់ផ្ដើមមួយដ៏វិសេសវិសាលដែលគប្បីត្រូវចរិតនិងសិក្សាឲ្យកាន់តែយល់ច្បាស់អំពីអត្ថន័យនិងវីរភាពនៃការកើតមាននៅព្រឹត្តិការណ៍ទិវាចងចាំនេះទិវាចងចាំ20មិថុនា1977គឺជារបត់ទំព័រប្រវត្តិសាស្ត្ររបស់កម្ពុជាហើយជាដំណាក់កាលមួយដែលបានធ្វើជាស្ដែងនៅភាពដឹកនាំដ៏អង់អាចក្លាហានដែលបានដឹងគ្រប់គ្នាថាតួអង្គនៃអ្នកដឹកនាំមួយរូបដែលបានតស៊ូជីវិតជាមួយនឹងការស្វះស្វែងរកសន្តិភាពនិងការសង្គ្រោះជាតិនៅក្នុងភពដ៏ខ្មៅងឹតនិងមហន្តរាយនៃប្រជាជាតិមួយលក្ខណៈដ៏វិសេសវិសាលនេះដោយដែលបានចេញនៅក្នុងខ្សែវីដេអូនិងប្រវត្តិរឿងរ៉ាវ
និងដំណាក់កាលថ្មីដែលយើងបានកសាងវិមានឈ្នះនេះដែលបានចារឹកនិងឆ្លាក់ជាគំនូរជាផុសតាងនៃការបច្ចៈផងដែរដែរនៅការវិវត្តដ៏សំខាន់ថែមទៀតនៅថ្ងៃ7មករាដែលមានការចែកចែកទីច្រើនហើយខ្លះมันបានដឹងរឿងរ៉ាវពិតដោយករណីថ្មីថ្មីដោយជាការឃ្លានពៀនរបស់កងទ័ពវៀតណាមនៅកម្ពុជាចំណុចនេះយើងมันអាចអនុគ្រោះនឹងមើលលំលងព្រោះសច្ចភាពប្រវត្តិសាស្ត្រដែលមិនត្រឹមត្រូវក្បត់នឹងយុទ្ធធរសម្រាប់ការជួយជ្រោមជ្រែងមួយពីកម្លាំងកងទ័ពស្ម័គ្រចិត្តវៀតណាមតាមការអំពាវនាវរបស់កម្លាំងស្នេហាជាតិនាពេលនោះយ៉ាងពិតប្រាកដដល់ចំណុចនេះខ្ញុំប្រោតែបញ្ជាក់ឲ្យកាន់តែច្បាស់ហើយទៀតនៅថ្ងៃនេះអំពីប្រវត្តិសាស្ត្រពិតវាយ៉ាងណាអ្នកចង់និយាយថាអ្នកដែលមានអាយុលើសពី50ឆ្នាំឡើងទៅឬនិយាយបែមកវិញថាមុននេះជាង40ឆ្នាំមុននេះអ្វីដែលវាកើតឡើងនៅព្រះរាជាណាចក្រកម្ពុជាឬមួយក៏ពីមុននោះគឺថាព្រះរាជាណាចក្រនោះគឺវាបាត់ទៅហើយដែរចង់ដាក់ជាសំណួរថាតើពិតទេហៅថារស់នៅក្នុងគុកឥតចិញ្ចាំងតើពិតទេយើងទាំងអស់គ្នាតែងតែបន់ស្រន់រកតែអ្នកណាមកជួយសង្គ្រោះដល់យើងខ្លួនយើងនេះពេលនោះតើប្រទេសថ្ងៃ7មករាដែលជាថ្ងៃកំណត់ទី2របស់យើងទាំងអស់គ្នានេះបើនិយាយឲ្យចំទៅទៀតថាអូនអូនមួយមួយដែលអាយុមកដល់ពេលនេះទំ40ឆ្នាំទាំងនោះនឹងបានចាត់បានមកឃើញសភាពការនេះតែបើសិនជាពេលនោះពុកម៉ែរបស់ខ្លួនមិនមានទេច្បាស់ថាគឺយើងអត់បានចោតទេដូច្នេះគឺការរស់របស់ឪពុកម្ដាយរបស់យើងទីដូនជីតាយើងក្នុងចំណុំនោះដែលរួចផុតពីនៃការកាប់សម្លាប់នោះគឺបានរស់ដូចជារស់ឡើងវិញមួយដងហើយតែបានកកើតឲ្យយើងទាំងអស់គ្នាកើតឡើងនៅបន្តមកទៀតនេះហើយជាថ្ងៃកំណត់របស់យើងទៀតឡងកាត់រយៈពេល42ឆ្នាំបន្ទាប់ពីត្រូវបានរំដោះរួចផុតអំពីរបបប្រល័យពូជសាសន៍ប៉ុលពតថ្ងៃទី7ខែមករាឆ្នាំ1979មាតុភូមិកម្ពុជាជាទីស្នេហានៃយើងបានផ្លាស់ប្ដូរមុខមាត់ថ្មីយ៉ាងស្រស់បំព្រងក្រោមកម្លាំងមហាសាមគ្គីរបស់ប្រជាជនដែលបានពុះពៀរជំនះរាល់ការលំបាកស្មុគស្មាញគ្រប់បែបយ៉ាងបង្កើតបានសមិទ្ធផលធំធេងលើគ្រប់វិស័យជាមួយនឹងការដឹកនាំដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជា
សម្តេចវិជ័យសេនាធិបាញ់បានអញ្ជើញទៅកាន់ចំណុច H16 ជាប់នឹងព្រំដែនកម្ពុជាវៀតណាមដែលសមមិត្តហ៊ុនសែននិងយុទ្ធមិត្ត4រូបទៀតបានឈប់សម្រាកមុនពេលឆ្លងចូលទៅក្នុងប្រទេសវៀតណាមនាយប់ថ្ងៃទី20ខែមិថុនាឆ្នាំ1977កាលពី42ឆ្នាំមុនសមមិត្តហ៊ុនសែននិងកម្មាភិបាលដ៏ទុកចិត្តចំនួន4អ្នកផ្សេងទៀតគឺសមមិត្តនុចថនសមមិត្តញាក់ហួនសមមិត្តសូកំស្រៀងហៅសាញ់និងសមមិត្តវ៉ាប៉ោអៀនបានចាប់ផ្ដើមធ្វើដំណើរនៅថ្ងៃទី20ខែមិថុនាឆ្នាំ1977ចេញពីភូមិកោះថ្មឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីស្នើសុំកម្លាំងភៀសគីវៀតណាមដើម្បីប្រមូលកម្លាំងមករំដោះប្រទេសកម្ពុជារួចផុតអំពីរបបប្រល័យពូជសាសន៍ប៉ុលពតនៅឱកាសនោះដែរសម្តេចវិជ័យសេនាធិបាញ់ក៏បានប្រតិកម្មជាថ្មីចំពោះមតិញុយញងដែលមានចេតនាចង់បង្កឲ្យមានការបែកបាក់រវាងកម្ពុជាវៀតណាមសម្តេចបានបញ្ជាក់ថាប្រវត្តិសាស្ត្រពិតមិនមែនដូចអ្វីដែលអ្នកមួយចំនួនបានមូលបង្កាច់បង្កឲ្យមានការបែកបាក់រវាងកម្ពុជាវៀតណាមនោះទេសម្តេចបន្តថាមានជនអគតិមួយចំនួនបានមូលបង្កាច់ប្រវត្តិសាស្ត្រពិតនៅកម្ពុជាបន្ទាប់មកសម្តេចវិជ័យសេនាធិបាញ់រួមជាមួយនឹងនាយទាហានជាន់ខ្ពស់កងយោធពលខេមរៈភូមិន្ទជាច្រើនរូបក៏បានអញ្ជើញទៅកាន់តំបន់ប្រវត្តិសាស្ត្រដែលសមមិត្តហ៊ុនសែននិងយុទ្ធមិត្ត4រូបទៀតបានធ្វើការលាក់អាវុធនៅក្នុងទឹកដីវៀតណាមទីកន្លែងជួបជាមួយនឹងកងឆ្លបប្រជាជនវៀតណាមនៅភូមិហွာលឺនិងជួបជាមួយនឹងកងទ័ពប្រជាជនវៀតណាមនៅភូមិឡាំងជីនស្រុកលុកនិញខេត្តបិញភឿកប្រទេសវៀតណាមបច្ចុប្បន្ននៅទីនោះបានក្លាយទៅជាសារមន្ទីរប្រវត្តិសាស្ត្រមួយនៃដំណើររបស់សមមិត្តហ៊ុនសែនឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃទី21ខែមិថុនាឆ្នាំ1977នៅស្រុកលុកនិញខេត្តបិញភឿកប្រទេសវៀតណាមនៅក្នុងឱកាសនោះសម្តេចវិជ័យសេនាធិបាញ់ត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់អាដាមម្ដំសនីតូចិនវ៉ាងភឿងអនុប្រធានស្នងការនយោបាយកងទ័ពប្រជាជនវៀតណាមអាដាមម្ដំសនីតូវ៉មីងលឿងប្រធានយុទ្ធភូមិភាគទី7អាដាមហ្វៀនវ៉ាន់ចឹមអភិបាលខេត្តបិញភឿកព្រមទាំងកងទ័ពនិងប្រជាជនវៀតណាមផងដែរសម្តេចវិជ័យសេនាធិបាញ់បានបញ្ជាក់ថាការជួយឧបត្ថម្ភគាំទ្ររបស់មិត្តវៀតណាមចំពោះកម្ពុជាតាំងពីអតីតកាលរហូតមកដល់បច្ចុប្បន្ននេះមិនមានអ្វីផ្លាស់ប្ដូរតរតែសោះហើយក៏អត់មានអ្វីដែលលើសទៅនឹងអ្វីដែលជាកាតព្វកិច្ចអន្តរជាតិដែលជួយសង្គ្រោះប្រទេសមួយដែលរងគ្រោះវេទនាយ៉ាងលំបាកលំបិនទាំងនោះទេវៀតណាមបានជួយកម្ពុជាក្នុងកិច្ចសហប្រតិបត្តិការកម្លាំងរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះប្រជាពលរដ្ឋកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតកាលពីឆ្នាំ1979បន្ទាប់ពីនោះក្នុងនាមប្រទេសជិតខាងវៀតណាមបានជួយឧបត្ថម្ភគាំទ្រដល់កម្ពុជាជាបន្តបន្ទាប់សម្តេចវិជ័យសេនាបន្តថាទោះបីជាមានការវាយប្រហារទៅលើទំនាក់ទំនងប្រទេសទាំងពីរជាច្រើនលើកយ៉ាងណាក៏ដោយប៉ុន្តែប្រទេសទាំងពីរកម្ពុជាវៀតណាមនៅតែបន្តបដិញ្ញាក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការកាន់តែស្អិតល្មួតផងដែរសម្តេចវិជ័យសេនាទីបាញ់បានបញ្ជាក់បន្ថែមថាដំណើររបស់ខ្ញុំនាថ្ងៃនេះក៏រួមជាមួយនឹងប្រតិភូដ៏ច្រើនកុះកតែមកដល់ទីនេះជាពិសេសគឺថាដើម្បីរំលឹកខួប42ឆ្នាំនៃដំណើរយើងហៅថាទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃ20មិថុនា1977ហើយនឹង20មិថុនា2019នេះ
គឺអត្ថន័យដ៏ធំធេងណាស់ដែលយើងមិនអាចនឹងគឺមិនរំលឹកឡើងវិញបាននោះទេកិច្ចការងារនេះគឺវាមានអត្ថន័យធំធេងចំពោះព្រះរាជាណាចក្រកម្ពុជាយ៉ាងខ្លាំងក្លាជាទីបំផុតនោះគឺការចាក់ចេញហៅថាមកស្វែងរកផ្លូវសង្គ្រោះជាតិបានន័យថាមកស្វែងរកនឹងរៀបចំកម្លាំងទាំងឡាយដើម្បីទៅរំដោះប្រទេសជាតិរបស់ខ្លួនគឺវាមានអត្ថន័យធំធេងចំពោះព្រះរាជាណាចក្រកម្ពុជាខ្លាំងក្លាណាស់ហើយក៏មានអត្ថន័យធំធេងជាទីបំផុតចំពោះប្រទេសយើងទាំងពីរផងដែរដែលការធ្វើដំណើរនេះបានឆ្លងកាត់ពីប្រទេសចូលមកក្នុងបាធិរដ្ឋសង្គមនិយមវៀតណាមតាមរយៈដែលផ្លូវដែលយើងកំពុងធ្វើដំណើរនេះគឺជាចំណុចទី5ដែលលោកបានមកដល់ទីនេះហើយទីនេះឯងដែលមានស្រៈមន្ទីរដែលបានរៀបចំទុកនេះគឺជាមោទនភាពមួយចំពោះប្រជាជនកម្ពុជាហើយជាពិសេសចំពោះគណៈប្រតិភូយើងខ្ញុំដែលមកដល់ពេលនេះគឺចាត់ទុកថាអរគុណជាខ្លាំងការជួយថែរក្សាទុកដាក់និងរៀបចំយ៉ាងល្អប្រពៃដែលជាប្រវត្តិសាស្ត្រមួយដែលមិនអាចខ្វះបាននៅក្នុងរយៈពេលកន្លងមកនេះហើយនាំឲ្យឃើញយ៉ាងច្បាស់អំពីចំណងមិត្តភាពសាមគ្គីនិងកិច្ចសហប្រតិការរវាងប្រទេសយើងទាំងពីរគឺបានឲ្យតម្លៃយ៉ាងខ្លាំងក្លាជាទីបំផុតនៅដំណើរនៃការស្វែងរកតសង្គ្រោះជាតិរបស់មគ្គុទ្ទេសក៍ឯកដែលខ្ញុំចាត់ទុកជាមគ្គុទ្ទេសក៍ឯករបស់ព្រះរាជាណាចក្រកម្ពុជាយើង